Club de Nuit Perfect ចឹងនេះវារៀងអស់ហើយចឹងយើងមកបានប្រអប់ថ្មីតែប្រអប់នេះវា clone ជាមួយនឹង Creed Aventus Absolu អ្នកនរគ្នាហើយមើលប្រអប់គេបាន premium មែនតែនតែម្ដងឃើញហើយស្រឡាញ់ហ្មងធៀបបដូរជាមួយនឹង Creed Aventus Absolu ហ្មងឲ្យដូច100%ហ្មងគឺអត់ដូចទេអ្នកនរគ្នាគ្រាន់ថាវាបានទៅ90 95%អញ្ចឹងណាឈ្ងុយមែនតើនេះខ្ញុំបើកប្រើអ្នកនរគ្នាដោយសារតែក្លិនវារៀងស្រស់ស្រាយបែបខូខូនិយាយទៅ DNA ជាមួយនឹង Aventus យកហ្មងហើយលាយជាមួយនឹងក្លិនលក្ខណៈរៀងផ្អែមបែបឈើឈើអ្នកនរគ្នាមានក្លិនលាយគ្នាច្រើនមែនតើនិយាយទៅក្លិននេះអាចប្រើបានទាំងប្រុសទាំងស្រីខ្ញុំចូលចិត្តបានមែនតើពេលដែលខ្ញុំលួចថាពាក់អាវរៀងស្វេស្វេអញ្ចឹងចុះសម្រាប់ក្លិននេះខ្ញុំ recommend សម្រាប់បងបងណាដែលគាត់បាញ់ទៅកម្មវិធីឬក៏បាញ់ដើរលេងឬក៏បាញ់ធ្វើការក៏បានដែរនេះ good ខ្លាំងមែនតើតែម្ដងចុះសម្រាប់តម្លៃវា65ដុល្លារ55 ml អ្នកនរគ្នាយ៉ាងគេ slim ស្អាតមែនតើនេះ design មកស្តៀងអា Versace អ្នកនរគ្នាចឹងខ្ញុំគិតថាប្រអប់នេះ good ខ្លាំងមែនតើហើយល្បីណាដោយសារគេស្រឡាញ់ប្រអប់នេះគេថា the best amber fragrance ហ្មងចឹងសម្រាប់បងបងណាដែលគាត់ត្រូវការក្លិនមួយថាខ្ញុំប្លែកឈ្ងុយឆ្ងាញ់ហើយសំខាន់ក្លិនដូចជាមួយនឹងប្រអប់ដែលមានតម្លៃថ្លៃរាប់រយនេះអ្នកនរគ្នាអាចជ្រើសរើសជាមួយនឹងប្រអប់នេះបានចឹងសម្រាប់អ្នកដែលគាត់ចង់បានអាចតាក់ទង page Alpha Man បាន bye bye.